ថ្ងៃនេះ SBM News សំឡឹកយកជោគជ័យរីស័យសម្រាប់ថ្ងៃសុខ 8រោចខែបោះឆ្នាំថោះបច្ចស័កពុរស័ករាជ 2567ដែលត្រូវនឹងថ្ងៃទី 2ខែកុម្ភៈឆ្នាំ 2024ដែលមានដូចតទៅឆ្នាំជូតធាតុទឹកពងទេវរៈប្រុសរីស័យរបស់អស់លោកអ្នកដែលកើតឆ្នាំជូតថ្ងៃនេះឡើងខ្ពស់ត្រដែត លោកអ្នកនឹងទទួលបានអំណោយពីចៅហ្វាយនាយដោយសារតែលទ្ធផលការងារល្អរបស់អ្នកប៉ុន្តែត្រូវប្រយ័ត្នពាក្យសម្ដីខ្លាចក្រែងលៀបខ្លាចជាសយចំពោះរឿងគ្រួសារនិងស្នេហាគឺមានភាពល្អប្រសើរពេលក្រៃកន្លងឆ្នាំឆ្លូវធាតុដីបងមនុស្សប្រុសរីស័យរបស់អស់លោកអ្នកដែលកើតឆ្នាំឆ្លូវថ្ងៃនេះរីស័យឡើងខ្ពស់ត្រដែត លោកអ្នកអាចទទួលបានការស្រឡាញ់ចោមរោមពីអ្នកផងទាំងពួងដូច្នេះប្រសិនបើជាអ្នករកស៊ីនិងមានលុយកាក់ហូរចូលមិនដាច់ប៉ុន្តែបើជាអ្នកធ្វើការជាបុគ្គលិកមន្ត្រីរាជការក៏ទទួលបានតែការស្រឡាញ់យកចិត្តទុកដាក់ពីសំណាក់ចៅហ្វាយនេះផងដែររីឯស្នេហាមានភាពផ្អែមល្ហែមលោកល្អឿនប៉ុន្តែបើជាអ្នកមិនទាន់មានគូនឹងបានជួបគូពីអតីតជាតិមិនខាន់ ឆ្នាំខាលធាតុឈើពងយក្សស្រីលោកអ្នកដែលកើតឆ្នាំខាលថ្ងៃនេះរីស័យធ្លាក់ចុះលោកអ្នកនឹងចាញ់បោកគេដោយសារតែពាក្យជឿតលួងលោមនិងយល់ច្រឡំថាគេជាមនុស្សល្អត្រូវប្រយ័ត្នកូនចៅហាមកុំឲ្យចាញ់ក្រៅពេលយប់ប្រលប់សម្រាប់ដៃគូស្នេហាអាចនឹងប្រេះឆាដោយសារតែការខឹងច្រឡោតមិនចេះអាចជាស្រីឲ្យគ្នាឆ្នាំថោះ ធាតុឈើពងមនុស្សស្រីរីស័យរបស់អស់លោកអ្នកដែលកើតឆ្នាំថោះថ្ងៃនេះរីស័យមិឈុំលោកអ្នកនឹងមានរឿងរកម្មប្រកបបន្តិចបន្តួចនៅក្នុងរវងគ្រួសារសម្រាប់អ្នកធ្វើការងារជាបុគ្គលិកមន្ត្រីរាជការអាចនឹងមានក្រុមហ៊ុនឬស្ថាប័នផ្សេងមកតំណែងតំណងចង់នាំទៅរកការងារថ្មីប៉ុន្តែដាច់ខាតត្រូវគិតឲ្យបានច្រើនដងថាគូឬក៏មិនគួរសម្រាប់រឿងជីវិតស្នេហាគឺមានភាពរលូនធម្មតាមិនមានជាបញ្ហាចោលឡើយ ឆ្នាំរោងធាតុមាសពងទេវរៈប្រុសរីស័យរបស់អស់លោកអ្នកដែលកើតឆ្នាំរោងថ្ងៃនេះធ្លាក់ចុះត្រូវតែជៀសវាងរាល់ការលម្អលួងលោមពីអ្នកដទៃដូចជាការចង់ដឹងពីព័ត៌មានផ្ទាល់ខ្លួនអ្នកជាដើមត្រូវប្រយ័ត្នសពគ្រប់តាំងពីសកម្មភាពរបស់លោកអ្នកព្រោះថ្ងៃនេះអាចនឹងមានគ្រោះថ្នាក់ដល់ឡែកចំពោះរឿងគ្រួសារនិងស្នេហាមិនមានភាពរកម្មរកូវអ្វីឡើយឆ្នាំម្សាញ់ ធាតុភ្លើងពងមនុស្សប្រុសរីស័យរបស់អស់លោកអ្នកដែលកើតឆ្នាំម្សាញ់ថ្ងៃនេះរីស័យល្អបង្គួរលោកអ្នកនឹងចាប់ផ្ដើមទទួលបានផលចំណេញពីមុខជំនួញរបស់អ្នកដែលបានបើកនៅក្នុងរយៈពេលជាយូរមកហើយសម្រាប់អ្នកធ្វើការងារជាបុគ្គលិកមន្ត្រីរាជការនិងដោះស្រាយបញ្ហាបានដោយជោគជ័យគ្រាន់តែពិបាកហត់កាយហត់ខួរក្បាលបន្តិចចំពោះរឿងគ្រួសារនិងស្នេហាមិនមានជាបញ្ហាចោលឡើយផ្ទុយទៅវិញគឺមានតែភាពសប្បាយរីករាយ នឹងមានស្នាមញញឹមជានិច្ចឆ្នាំមមីធាតុភ្លើងពងទេវរៈស្រីលោកអ្នកដែលកើតក្នុងឆ្នាំមមីថ្ងៃនេះរីស័យមិឈុំរកកិច្ចការទាំងឡាយនឹងប្រព្រឹត្តទៅដោយរលូនប៉ុន្តែត្រូវទាមទារឲ្យមានការយកចិត្តទុកដាក់ខ្លាំងបន្តិចសម្រាប់រឿងគ្រួសារនិងស្នេហាក៏មិនមានភាពរកម្មរកូសអ្វីឡើយ ឆ្នាំមមែធាតុមាសពងទេវរៈស្រីលោកអ្នកដែលកើតក្នុងឆ្នាំមមែថ្ងៃនេះរីស័យល្អបង្គួរលោកអ្នកនឹងដោះស្រាយបញ្ហាដែលជាបន្ទុកជាយូរមកហើយនោះបានច្រើនគ្រាន់តែហត់កាយហត់កំណត់បន្តិចចំពោះរឿងគ្រួសារនិងស្នេហាមិនមានភាពប្រកាំរកូសណាមួយឡើយភាពសប្បាយរីករាយនិងស្នាមញញឹមនឹងកាត់មានឡើងឆ្នាំវកធាតុដែកពងយ៉ាប្រុស លោកអ្នកដែលកើតឆ្នាំវកថ្ងៃនេះរីស័យមិឈុំត្រូវប្រុងប្រយ័ត្នពាក្យសម្ដីខន្តីខំមាត់សង្កត់ចិត្តរឿងតិចតួចកំគិតហើយលើកមកជារឿងធំព្រោះចំនួននឹងកើតមានទាំងនៅក្នុងកន្លែងការងារនិងក្នុងរវងគ្រួសារស្នេហាជាដើមឆ្នាំរកាធាតុដែកពងយ៉ាប្រុសលោកអ្នកដែលកើតឆ្នាំរកាថ្ងៃនេះរីស័យឡើងខ្ពស់ត្រដែត លោកអ្នកនឹងទទួលបានឱកាសសម្រាប់ការងារថ្មីតួនាទីថ្មីបើជាអ្នករកស៊ីនឹងមានលុយកាក់ហូរចុះមិនដាច់សម្រាប់រឿងគ្រួសារនិងស្នេហាមានតែភាពផ្អែមល្ហែមជាមួយគ្នាបើជាអ្នកអត់គូឬទើបតែលួចស្រឡាញ់នរណាម្នាក់អាចចូលទៅសារភាពស្នេហ៍ភ្លាមប្រយ័ត្នគេបេះបាត់ ឆ្នាំចធាតុដីពងយក្សស្រីលោកអ្នកដែលកើតឆ្នាំចថ្ងៃនេះរីស័យធ្លាក់ចុះលោកអ្នកនឹងមានអារម្មណ៍ធុញថប់តបត្រមល់ជាមួយនឹងការងារប្រចាំថ្ងៃបញ្ហាឆ្លុះប្រកែកនៅក្នុងគ្រួសារឬជាមួយគូស្នេហ៍នឹងកើតមានឡើងប្រសិនបើអ្នកមិនចេះទប់អារម្មណ៍
chnam kol thiet tuk pong manus srei ri sai robas os lok neak dae kaol chnam kol thngai ni lang khpo tro daet lok neak ning peing chot chmuoy latap phal ka ngie robas neak krao pi ka khat khom prang praeng kolong mok samrap chivit snaeha ning kru sa mien phiep sokadom trochek trochum doy tuk amrat yang doy chnoh dae.